ដ <coughs> ូច្នេះកជនជាទីមេត្រីតាមរយៈវីដេអូអូអូសាតូខូបលើកទី30នៃសកម្មភាពដូមិននៅកម្ពុជាតារា Hollywood ល្បីឈ្មោះតួអង្គ James Bond គឺលោក Daniel Craig បានអះអង្កថាលោកមានសំណាងដែលបានចូលរួមក្នុងសកម្មភាពកម្ចាត់មីននឹងជួយសង្គ្រោះជនពិការដោយសាមីននៅកម្ពុជា លោក Daniel Craig ដែលជាតារាសម្តែងអង់គ្លេសដ៏ល្បីល្បាញលើពិភពលោកដែលស្គាល់លោកថាជាតួអង្គ James Bond ហើយលោកគឺជាអ្នកតស៊ូមតិសកលរបស់អង្គការសហប្រជាជាតិសម្រាប់ការលុបបំបាត់មីននិងអាវុធផ្ទុះតាមរយៈវីដេអូអបអរ Sato ខួបលើកទី30 នៃសកម្មភាពដោះមីននៅកម្ពុជាដែលរៀបចំឡើងដោយកម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិរួមជាមួយនឹងអាជ្ញាធរកម្ពុជាគ្រប់ក្រងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសាមីនលោកដានីយ៉ែលក្រេកបានចាត់ទុកថាលោកបតិមានសម្ងងបានចូលរួមក្នុងសកម្មភាពកម្ចាត់មីននិងសង្គ្រោះជនពិការដោយសាមីននៅកម្ពុជា លោក Daniel Craig បានចែករំលែកក្នុងវីដេអូដ៏គួរឲ្យចាប់អារម្មណ៍ដែលអំពីวนิวឲ្យមានការគាំទ្របន្ថែមពីសហគមន៍អន្តរជាតិថាចាប់តាំងពីមានសកម្មភាពបោសសម្អាតមីនមក ដបានប្រឌិតបដាមឡើងនៅឆ្នាំ1992គឺ30ឆ្នាំមុនមនុស្សជា1លាននាក់បានទទួលផលប្រយោជន៍ក្រោមការដឹកនាំរបស់អញ្ញាធរកម្ពុជាគ្រប់គ្រងសកម្មភាពកម្ចាត់មិននិងសង្គ្រោះជនពិការដោយសាមិននៅក្នុងការងាររបស់ខ្ញុំជាមួយអង្គការសហប្រជាជាតិខ្ញុំពិតជាមានសំណាងនិងសេចក្តីសោមនស្សរីករាយ អ្នកបានឃើញពីសមត្ថផលនឹងជីវិតមានភាពផ្លាស់ប្ដូរក្រោយសកម្មភាពបស់សំណាក់មីនដោយមានការជួយជ្រោមជ្រែងពីម្ចាស់ជំនួយជាច្រើនទីបំផុតកម្ពុជាអាចគ្មានមីនទីវាលដែលធ្លាប់តែជាកន្លែងកសិកម្មគម្រៀវកម្ហៃដល់គ្រប់អាយុជីវិតអាចក្លាយទៅជាទីវាលនៃក្តីសង្ឃឹមអញ្ញាធរកម្ពុជាគ្រប់ក្រងសកម្មភាពកម្ចាត់មីននឹងសង្គ្រោះជនពិការដោយសារមីន ថ <that> pues ្មីៗនេះបានបើកការតាំងពីពណ៌ដើម្បីប្រារព្ធខួប30ឆ្នាំនៃប្រតិបត្តិការដោះមីននេះបច្ចុប្បន្នកម្ពុជាបានបោះសម្អាតក្រមមីននិងយុទ្ធភណ្ឌមិនតាន់ផ្ទុះលើផ្ទៃដីចំនួន2.531គីឡូម៉ែត្រការ៉េពីភូមិចំនួន1703 ដែលបានប្រែក្លាយទៅជាដីលំនៅឋាននិងទីកសិកម្មប្រកបដោយសបត្តិភាពសម្រាប់ប្រជាជនប្រមាណ9លានអ្នកក្នុងរយៈពេល30ឆ្នាំកន្លងមកនេះសម្តេចលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានគូបញ្ជាក់ពីផែនការរបស់រដ្ឋាភិបាលក្នុងការធានាថាកម្ពុជានិងឃ្មីននៅឆ្នាំ2025ប្រទបប្រការបោះសម្អាតមីនរបស់ព្រះរាជាណាចក្រកម្ពុជាបានចាប់ផ្ដើមនៅឆ្នាំ1992 ដោយមានការគាំទ្រពីសហរដ្ឋអាមេរិកជប៉ុនអូស្ត្រាលីចក្រភពអង់គ្លេសសាធារណរដ្ឋប្រជាមានិតចិនអាឡឺម៉ង់ស្វីសសាធារណរដ្ឋកូរ៉េនូវែលសេឡង់កាណាដាណូវេហុងគារីបារាំងឥណ្ឌាឥឡង់អេស្ប៉ាញស៊ុយអែតប៊ែលហ្សិកអូទ្រីស UNDP និង UNICEF មូលនិធិ Prince ដែលជាផ្នែកសម្បរសធររបស់ Prince Holding Group មានមកតនភិបដែលបានធ្វើការរួមចំណែកក្នុងការបឌុយបដាមគំនិតនិងការអនុវត្តគម្រោងក្នុងការគ្រប់គ្រងពី UNDP និង CMAA